ចាសសូមសួរពុកម៉ែបងប្អូនជូនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសប្រើរូបមន្តមួយនេះរង្វង់ភ្នែកខ្មៅនឹងបាត់អស់ក្នុងរយៈពេលតែ30ថ្ងៃតែប៉ុណ្ណោះចាសចំពោះពុកម៉ែបងប្អូនដែលមានបញ្ហារង្វង់ភ្នែកយើងហ្នឹងគឺឡើងខ្មៅអីគឺយើងសាអនុវត្តប្រើរូបមន្តតាមបែបធម្មជាតិមួយនេះទាំងអស់គ្នាដើម្បីទទួលបានចាសភ្នែកស្អាតហើយមានខ្មៅស្អាតទៀតហើយមនុស្សជាច្រើននៅលើពិភពលោកតែងតែជួបប្រទះនូវបញ្ហារង្វង់ភ្នែកខ្មៅដក់នៅខោនៅខាងក្រោមភ្នែករង្វង់ភ្នែកខ្មៅនេះអាចកើតឡើងដោយសារតែភាពតានតឹងកង្វល់នៃការគេងបញ្ហាសុខភាពសម្ពាធការងារនិងការសិក្សាប៉ុន្តែមិនមែនគ្មានវិធីដោះស្រាយនោះទេអ្នកអាចបង្កើតលបាយបែបធម្មជាតិនេះមានប្រសិទ្ធភាពដោយខ្លួនឯងបានយ៉ាងងាយស្រួលមែនទែនតែម្ដងជាពិសេសនោះគឺមានសុវត្ថិភាពថែមទៀតផងហើយគ្រឿងផ្សំរបស់វាគឺមានតែ3មុខទេគឺទី1ទឹកខ្មុំចំនួន1ស្លាបព្រាបទី2គឺចាទឹកច្របាច់ចេញពីត្រសក់ស្រស់យើងហ្នឹងគឺចំនួន1ស្លាបព្រាដូចគ្នានិងទី3គឺទឹកច្របាច់ចេញពីដំឡូងបារាំងហ្នឹងគឺចំនួន1ស្លាបព្រាដូចគ្នាយើងរងគឺ3មុខហ្នឹងគឺសិតសឹងតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងជាពិសេសគឺចំណេញពេលវេលាហើយអស់ថវិកាតិចថែមទៀតផងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានរង្វង់ភ្នែកស្អាតហើយឡើងមានភាពខ្មៅស្អាតទៀតគឺយើងសាអនុវត្តប្រើទាំងអស់គ្នារីឯការរៀបចំវិញគឺមានដូចជាអ្នកអាចលាយវត្ថុធាតុដើមទាំងអស់នេះចូលបញ្ចូលគ្នាឲ្យខ្លាយទៅជាលបាយមួយគឺយើងដាក់ទឹកខ្មុំហ្នឹងចំនួន1ស្លាបព្រាហើយទឹកត្រសក់ហ្នឹង1ស្លាបព្រាហើយនៅទឹកដំឡូងបារាំង1ស្លាបព្រាយាយរួមគឺ1ស្លាបព្រាស្មើគ្នាតែម្ដងគឺយើងយកដាក់ក្នុងចូលក្នុងកូនចានមួយហើយយើងចាប់ដាំកូរច្របល់បញ្ចូលគ្នាឲ្យខ្លាយទៅជាលបាយមួយសព្វសាច់ស្មើគ្នាល្អតែម្ដងបន្តមកអ្នកត្រូវលាងសម្អាតស្បែកចាក់ស្បែកខ្លួនឯងហ្នឹងគឺចេញកន្លែងខ្មៅស្អាតហ្នឹងគឺយើងលាងចេញឲ្យស្អាតទៅបន្ទាប់មកចាប់ផ្ដើមអនុវត្តលាបនៅលើផ្ទៃមុខរបស់អ្នកនឹងទុកចោលរយៈពេល20នាទីចាគឺយើងយកទៅលាបកន្លែងរង្វង់ភ្នែកដល់ឡើងយើងខ្មៅហ្នឹងហើយយើងទុកចោលរយៈពេល20នាទីបន្ទាប់មកចាប់ផ្ដើមលាងសម្អាតចេញជាមួយនឹងទឹកត្រជាក់ធម្មតាគឺជាការស្រាច់តែម្ដងចាពិតជាមានភាពងាយស្រួលមែនទែនគ្រាន់តែយកមកលាបកន្លែងមានរង្វង់ភ្នែកខ្មៅហើយយើងទុកចោលរយៈពេលតែ20នាទីហើយលាងសម្អាតចេញជាមួយនឹងទឹកធម្មតាគឺជាការស្រាច់តែម្ដងចាស់គឺមានភាពងាយស្រួលមែនទែនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលចង់ចាស់ចង់ឲ្យភ្នែករបស់យើងនឹងគឺស្អាតតាមបែបធម្មជាតិទាំងអស់គ្នាប្រសិនបើអ្នកចង់ព្យាបាលបញ្ហារង្វង់ភ្នែកខ្មៅនឹងឲ្យបាត់អស់ទាំងស្រុងអ្នកត្រូវអនុវត្តជារៀងរាល់ថ្ងៃចាគឺយើងបើសិនបុកម៉ែបងប្អូនឬមួយក៏ក្មេងក្មេងចំណាស់ចំណាស់អីគឺយើងចង់ឲ្យរង្វង់ភ្នែករបស់យើងហ្នឹងចាឲ្យបាត់អស់ទាំងស្រុងតែម្ដងគឺយើងត្រូវអនុវត្តវាជារៀងរាល់ថ្ងៃយ៉ាងហោចណាស់30ថ្ងៃចាប៉ុន្តែលបាយនេះមានប្រសិទ្ធភាពតាំងពីអ្នកប្រើមកយកដំបូងមកម្លេះចាយើងរួមគឺលបាយមួយនេះគឺយើងប្រើលោកដំបងនោះគឺយើងឃើញមានការប្រែប្រួលតែម្ដងចាគឺរយៈពេលតែ30ថ្ងៃតែប៉ុណ្ណោះគឺយើងនិយាយរួមគឺឡើងក្រោមរបស់ភ្នែករបស់យើងនឹងគឺប្រែខ្លាយទៅជាស្អាតឡើងមានភាពខ្មៅស្អាតទៀតហើយស
ម្រាប់ពុកម៉ែបងប្អូនដែលចាស់មានបញ្ហារំពងភ្នែកខ្មៅស្រអាប់ដោយខាងលើដែលខ្ញុំបានរៀបរាប់គឺយើងសាកអនុវត្តតាមរូបមន្តមួយនេះទាំងអស់គ្នាដើម្បីទទួលបានភ្នែកស្អាតគួរជាទីពេញចិត្តតាមម្ដងចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា